បាទជម្រាបសួរបងប្អូនដែលកំពុងទស្សនាតាម Facebook Page របស់ទូរទស្សន៍ MyTV សូមស្វាគមន៍មកកាន់កម្មវិធីគ្រប់គ្រឿងរឿងកីឡាបាទបាទរឿងកីឡាគឺមានគ្រប់គ្រឿងរឿងបាល់ទាត់គ្រប់គ្រឿងរឿងប្រដាល់ហើយនឹងមានកិច្ចសហការជាមួយនឹងកីឡាករទាំងបាល់ទាត់ក៏ដូចជាកីឡាករប្រដាល់នៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរបាទបាទអរគុណថ្ងៃនេះលោកម៉ៃសុជាតិនឹងមានរឿងច្រើនណាស់ដើម្បីជម្រាបជូនដល់បងប្អូនដែលកំពុងតាមដានទស្សនាប៉ុន្តែជាដំបូងនេះខ្ញុំទាញទូរស័ព្ទរបស់ខ្ញុំ share មួយសិនបាទអញ្ចឹងសូមបងប្អូន share មួយដែរទៅខ្ញុំចាប់ផ្ដើម share ឲ្យបាទគឺគ្រប់គ្រឿងរឿងកីឡាសូមបញ្ជាក់ថាមានការផ្សាយផ្ទាល់តាម page Facebook របស់ MyTV នឹងគឺរៀងរាល់សប្ដាហ៍ថ្ងៃសៅរ៍ចាប់ពីម៉ោង 12:30 នាទីដល់ម៉ោង 1:30 នាទីឥឡូវនេះខ្ញុំឃើញហើយខ្ញុំចាប់ផ្ដើម share មួយបាទចឹងបងប្អូនអាចแชร์បន្តគឺយើងចូលដល់សប្តាហ៍ទី3ហើយបាទនេះជាសប្តាហ៍ទី3សប្តាហ៍ទី1យើងបានជួបជាមួយរឿងសភ័នកាលនឹងយើងនិយាយអំពីរឿងសភ័នគាត់ឈ្នះខ្សែក្បាត់ពូជុលផងអីផងហើយដល់ពេលសប្តាហ៍មុននេះគឺយើងអត់បានទាន់មានភ្ញៀវទេក៏ប៉ុន្តែសប្តាហ៍ថ្មីនេះសប្តាហ៍ទី3លោកជាតិមានអ្នកណាទេសប្តាហ៍ថ្មីនេះគឺយើងមានឆៃសារ៉ាដែលជាបេក្ខភាពក្នុងការចូលរួមការប្រកួតដណ្ដើមពានរង្វាន់ ISI PAM ដែលនឹងចាប់ដើមនៅថ្ងៃអាទិត្យស្អែកនេះតទៅហើយបាទបាទបាទអញ្ចឹងនិយាយរឿងល្អតិចទៀតយើងនិយាយពីថាតើ ISI ផ្ដល់នៅអត្ថប្រយោជន៍អ្វីខ្លះនៅក្នុងការប្រដាល់នេះបាទអញ្ចឹងក៏សូមបើកឆាកដំបូងសិនយើងមាន3វគ្គថ្ងៃនេះអញ្ចឹងវគ្គទី1សូមតាមដានអំពីគ្រប់គ្រឿងរឿងបាល់ទាត់និយាយពីគ្រប់គ្រឿងរឿងបាល់ទាត់ចាប់ផ្ដើមពីបង្កេតបង្កេតល្អមែនតើបាទកាលពីលេងនៅទឹកដីយើងបាទកាលនោះស្មើគ្នា3-3ជាមួយឡាវតូយូតាហើយម្សិលមិញនេះបាទម្សិលមិញគឺជាការប្រកួតជើងទី2ដែលត្រូវធ្វើឡើងនៅទឹកដីរបស់ប្រទេសឡាវវិញម្ដងគឺពានរង្វាន់ AFC Cup វគ្គ Playoff បាទហើយជើងទី1ស្មើគ្នា3-3ដូច្នេះហើយគឺជើងទី2បាទនិយាយរួមគឺក្រុមណាឈ្នះក្រុមនឹងបានឡើងតែម្ដងហើយបង្កេតគឺជាអ្នកឡើងទៅកាន់វគ្គចែកពូលដែលត្រូវប៉ះជាមួយនឹងក្រុម3ផ្សេងទៀតដែលមាន Zeres Negro របស់ហ្វីលីពីនបាទ San United របស់មីយ៉ាន់ម៉ាហើយនឹង Home United របស់សង្ហបុរីអញ្ចឹងបង្កេតឈ្នះ 1-0 កាលពីម្សិលមិញអញ្ចឹងគឺបង្កេតឡើងទៅចូលពូល F ដែលក្រុម3នឹងកំពុងតែរង់ចាំហើយបើកឆាកដំបូងគឺបង្កេតត្រូវប៉ះជាមួយនឹងក្រុមហ្វីលីពីននៅថ្ងៃទី13ខែកុម្ភៈនៅទឹកដីរបស់ហ្វីលីពីនតែម្ដងបាទបាទជូននេះជារូបភាពការពីប្រកួតនៅប្រទេសឡាវទីក្រុងវៀងចាន់មែនទេបាទលោកពលជាតិបាទបង្កេតគឺមានអាចស្ថានអពសបាទអញ្ចឹងកាលពីលេងនៅអូឡ িম ពិកគឺ3ស្មើបាទដល់ពេលលេងនៅទីក្រុងវៀងចាន់ហ្វីលីពីនផងគឺក្រុមបាល់ទាត់ម្ចាស់ផ្ទះគាត់រំពឹងបាទគាត់រំពឹងថានឹងអាចឈ្នះតែមកគ្រាប់ទេគឺគាត់អាចឡើងនិយាយទៅក្រុមទាំងសងខាងក្រុមណាសុទ្ធតែបានតែមកគ្រាប់គឺអាចឡើងបាទហើយការព្យាយាមរបស់ក្រុមបាល់ទាត់ទាំងសងខាងគឺដើម្បីអីគឺដើម្បីទៅលេងវគ្គចែកពូលបាទវគ្គចែកពូលមុននឹងលើសូថាមានបញ្ហាមួយគឺថាដោយសារតែក្រុមឡាវតូយូតានឹងគាត់ដូចជាប្តឹងឈ្នះផងបាទដំបូងឡើយគឺមានបញ្ហាច្រើនសម្រាប់ការប្រកួតពានរង្វាន់ AFC នេះបាទដំបូងថាក្រុមដែលជើងឯករបស់កម្ពុជារបស់យើងគឺនឹងត្រូវឡើងទៅចូលវគ្គចែកពូលដោយស្វ័យប្រវត្តិប៉ុន្តែក្រោយមកក្រុមឡាវតូយូតាគាត់បដិងឈ្នះដោយសារតែឡាវតូយូតាគាត់ធ្លាប់ថារំសាយក្រុមចោមចោលម្ដងហើយដោយសារតែបញ្ហាហិរញ្ញវត្ថុកាលនោះគឺចំនួនគ្រូមកលោកលីអូណាដូវីតូរ៉ាណូដែលជាអតីតគ្រូចំណុចជាតិរបស់យើងដឹកនាំក្រុមឡាវតូយូតាអូហូប៉ុន្តែក្រោយគាត់ឈ្នះក៏បានមានជើងឯកឡាវមួយជើងឯកខ្មៅយើងមួយអញ្ចឹងមិនដឹងថាយកមួយណាទៅអញ្ចឹងគឺទៅតម្រូវឲ្យគាត់ប្រកួតវគ្គ play-off តែម្ដងដែលតំណែងនៃការចាប់ដើមឲ្យប្រកួតវគ្គ play off ហ្នឹងគឺមុន10ថ្ងៃទេនៃការរៀបចំរបស់ក្រុមអញ្ចឹងក្រុមទាំងបង្កេតទាំងឡាវជូតាគាត់រអ៊ូរទាប់ណាស់ថាខ្លីពេកបាទខ្លីពេកគឺធ្វើឲ្យគាត់ពិបាករៀបចំការធ្វើដំណើរក៏ដូចជាការបកហាត់មួយចំនួនបាទបើគិតទៅខុសគ្នាតែ10ថ្ងៃនៅពេលដែលវគ្គចែកពូលមកដល់បាទពួកគាត់បញ្ចប់កម្មវិធីត្រឹមម្សិលមិញហ្នឹងបាទចប់កម្មវិធីត្រឹមម្សិលមិញដោយបាល់មួយគ្រាប់បាទរបស់កម្ពុជាបាទគឺមួយជើងនេះរបស់ណែខួនឡាបូរ៉ាវីបាទមើលស្ទាយគាត់ដឹងបាទគឺខួនឡាបូរ៉ាវីគឺជាអ្នកដែលជួយឲ្យបង្កេតអាចឡើងទៅបន្តបាទដូច្នេះបេសកកម្មរបស់កម្ពុជាសម្រាប់ក្រុមបង្កេតបាទលោកសជាតក៏បានរៀបរាប់ហើយដែរថាលេងនៅពូល F ជាមួយ Home United សង្ហបុរី Ceres Negros
ហើយនឹងសានយូណៃតិតរបស់មៀនម៉ាតើតើនិយាយពីគ្រូបង្វឹកវិញគឺលោកកៅកសលជាអ្នកដឹកនាំដដែលឬយ៉ាងណាបាទបាទលោកកៅកសលគឺគាត់មុនមកគាត់ថាដឹកនាំតែវគ្គជំរុះទេបាទវគ្គ play off ទេបាទបើសិនជាធ្លាក់គឺគាត់ជុំដឹកនាំហើយព្រោះថាបង្កេតគាត់ជួលគាត់មកក្នុងរយៈពេលខ្លីចំនួនលោកហៅសជាតិដែលជួយឲ្យបង្កេតឈ្នះជើងឯកមែនតែគាត់អត់មាន AFC A license អូហូព្រោះថា AFC Cup នេះគឺតម្រូវឲ្យគ្រូបឹកមានកម្រិតនៃការធ្វើជាគ្រូបឹកហ្នឹង A license ឡើងទៅបានដឹកនាំបានអូអញ្ចឹងលោកហៅសជាតិគាត់មានត្រឹម B license អញ្ចឹងគាត់នៅត្រឹមជំនួយការវិញក៏តែងតាំងលោកកៅកសលឲ្យដឹកនាំក្នុងរយៈពេលខ្លីបាទអូខេអរគុណអញ្ចឹងនេះរឿងរ៉ាវរបស់ក្រុមបាល់ទាត់បឹងកេត FC អបអសាទរចឹងជូនពរឲ្យក្រុមបាល់ទាត់បឹងកេតបន្តបេសកកម្មឲ្យកាន់តែវឹកជ្រៅទៅនៅក្នុងការប្រកួតដណ្ដើមជើងឯកអាស៊ីនេះឥឡូវគ្រប់គ្រងរឿងបាល់ទាត់យើងចូលដល់មួយរឿងទៀតគឺរឿងអុយ19វិញម្ដងថ្មីនេះគឺមានការប្រកាសបាទនៅការដឹកនាំក្រុមបាល់ទាត់អុយ19ដែលជាជនជាតិជប៉ុនម្នាក់ហើយគាត់គឺធ្លាប់ដឹកនាំក្រុមបាល់ទាត់My FC Fujida My FC ដែលជាក្លឹបមួយធ្លាប់ច័ន្ទវឌ្ឍនាការធ្លាប់ទៅលេងនៅទីនោះដែរអញ្ចឹងរាល់ការផ្លាស់ប្ដូរបែបនេះអាចនឹងជាដើមចមនៃការទំនាក់ទំនងគ្នាពីដើមមកក៏ថាអាចថាបានដែរអញ្ចឹងលោកម៉ៃសជាតើលោកមានអ្វីលម្អិតពីលើនឹងទៀតបាទអំពីការតែងតាំងគ្រូបង្វឹកកម្ពុជាអាយុក្រោម19ឆ្នាំបាទបាទការតែងតាំងគ្រូបង្វឹកជំរុញជាតិកម្ពុជាអាយុក្រោម19ឆ្នាំនេះក្រោយពីលោកកាសុនរីអ៊ីនូអេបានបញ្ចប់កងត្រារបស់គាត់ក្នុងការដឹកនាំអុយ16ក៏ដូចជាអុយ19បាទសាលាបាល់ទាត់ជាតិបាទីរបស់យើងបាទទើបសហព័ន្ធតែងតាំងគ្រូបង្វឹកថ្មីនេះឡើងបាទគ្រូបង្វឹកថ្មីនេះគឺគាត់មានបទពិសោធន៍ច្រើនបាទក្នុងនាមជាកីឡាករដែលធ្លាប់លេងនៅប្រេស៊ីលធ្លាប់លេងនៅប៉ូទីកាល់តែគាត់ធ្លាប់ដឹកនាំក្រុមតែហ្វូជីដាម៉ៃអេហ្វស៊ីនេះមួយតែប៉ុណ្ណោះបាទបាទបាទយើងក៏សូមបញ្ជាក់ផងដែរថាសម្រាប់ការចូលមកដល់នៃវត្តមានរបស់លោកម៉ាសេមូសាស៊ីបាទមីស៊ីមីស៊ូស៊ីម៉ាបាទគឺគាត់នឹងដឹកនាំជំនួសលោកអ៊ីណូអេដែលលោកបាញ់ជាតិបានជម្រាបជូនអញ្ចឹងយ៉ាងណាក៏ដោយបាទខាងសហព័ន្ធបាល់ទាត់កម្ពុជាមិនទាន់មានចេញសេចក្តីប្រកាសណាមួយជុំវិញព័ត៌មានគ្រូបង្វឹកខាងលើនៅឡើយទេអញ្ចឹងក៏លោកមីស៊ូស៊ីម៉ាបានចូលជួបជាមួយនឹងលោកកេនីជីបេសូអនុប្រធានទូតជប៉ុនរួចហើយអញ្ចឹងកិច្ចសន្យាគ្រូអុយ19នៅបាទីជាទូទៅគឺមាន2ឆ្នាំមាន2ឆ្នាំបាទមាន2ឆ្នាំអញ្ចឹងការគ្រូចាស់នោះគឺលោកកាសូនូរីក៏ដឹកនាំពី2016ដល់2018បាទអញ្ចឹងជួចអុយ16កម្ពុជាឥឡូវនោះគឺដូចជាបានតំណែងល្អផងណាកាលពីឆ្នាំ2016បាទកាប់ទៅគ្រូមកចាស់គឺលោកអ៊ីណូអេកាសុនូរីហ្នឹងគឺភាគច្រើនអ្នកគ្រប់គ្រងបាល់ទាត់ក្នុងប្រទេសកម្ពុជារបស់គាត់កម្ពុជារបស់យើងគឺស្រឡាញ់គាត់ណាស់បាទថាគាត់មានទឹកចិត្តក្នុងការដឹកនាំក្រុមទាំងអុយ16ក៏ដូចជាអុយ19នៅសាលាបាល់ទាត់ជាតិបាទីហ្នឹងគឺអ្នកគ្រប់គ្រងភាគច្រើនគឺស្រឡាញ់គាត់ដោយសារតែគាត់មានទឹកចិត្តក្នុងការដឹកនាំក្រុមកម្ពុជារបស់យើងចាំបានថាបាទថ្ងៃមួយគាត់មានភារកិច្ចក្នុងការដឹកនាំអុយ16ទៅក្រៅប្រទេសប៉ុន្តែចៃដន្យគឺឪពុករបស់គាត់គឺបានទទួលមរណភាពនៅក្នុងប្រទេសជប៉ុនបាទគាត់សម្រេចចិត្តអត់ទៅទេអូអត់ទៅប្រទេសជប៉ុនគាត់សុខចិត្តដឹកនាំក្រុមជំនួយជាតិបាល់ទាត់កម្ពុជារបស់យើងតែយ៉ាងណាក៏ដោយគឺដោយសារតែកងត្រាមានកំណត់បាទដោយបានជម្រាបមុនអញ្ចឹងគឺភាគច្រើនគឺមាន2ឆ្នាំអញ្ចឹងគាត់ដល់ថ្ងៃផុតកំណត់គឺត្រូវតែត្រឡប់ទៅកាន់ប្រទេសកំណើតរបស់គាត់វិញបាទហើយគាត់ធ្លាប់ជួយឲ្យអុយ16របស់យើងគឺឆ្លងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ជាប្រវត្តិសាស្ត្រព្រោះថាយើងធ្លាក់ភាគច្រើនគឺបានត្រឹមវគ្គចែកពូតែមិនអត់ដល់ឆ្លងផុតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ទេអញ្ចឹងឆ្នាំ2016ដែលកម្ពុជារបស់យើងធ្វើជាម្ចាស់ផ្ទះនោះគាត់បានជួយឲ្យក្រុមអុយ16ឡើងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ហើយកាលនោះគឺយើងទទួលបានត្រឹមលេខ4ដោយសារតែវគ្គពាក់កណ្ដាលព្រាត់គឺយើងចាញ់វៀតណាម 1-0 វៀតណាមឡើងទៅជួបជាមួយអូសាលីបាទកាលនោះគឺអូសាលីបានដល់ឈ្នះថៃបាទហើយយើងត្រូវប្រកួតយកលេខ3 លេខ4ជាមួយនឹងថៃហើយយើងចាញ់ថៃ 3-0 អញ្ចឹងគឺបានត្រឹមលេខ4ហើយលេខ4ក៏ជារឿងមួយដ៏ល្អដែរព្រោះថាយើងអាចឆ្លងដល់វគ្គពាក់កណ្ដាលបាច់ព្រាត់បានហើយជើងឯងចាំបានថាគឺអុយ16របស់អូសាលីបាទអូសាលីគឺជាអ្នកទទួលបានជើងឯងក្រោយយកឈ្នះ
វៀតណាមដោយបាល់កាត់សេចក្តី11ម៉ែត្របន្ទាប់ពីស្មើគ្នា3ទល់3បាទកាលនោះបាទអរគុណចំពោះលោកម៉ៃសុជាតិដែលបានរៀបរាប់អំពីដំណើរការនៃបេសកកម្មជាទូទៅបាទខ្ញុំបាទសូមអានសារបន្តិចរបស់លោកកាស៊ូណូរីអ៊ីណូអេមុននឹងគាត់ចេញដំណើរទៅប្រទេសជប៉ុនវិញក្រោយបញ្ចប់បេសកកម្មគាត់បាននិយាយថាខ្ញុំបានបញ្ចប់ទួនាទីគ្រូបង្វឹកកម្ពុជាត្រឹមចុងខែមករាឆ្នាំ2018ខ្ញុំចាក់ចេញពីទីក្រុងភ្នំពេញនៅយប់ថ្ងៃទី28ហើយគឺត្រឡប់មកកាន់ប្រទេសជប៉ុនវិញខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកពាក់ព័ន្ធរវាងប្រទេសទាំងពីរកម្ពុជានិងជប៉ុនដែលតែងជួយក្រុមជ្រុំជ្រែងយ៉ាងយកចិត្តទុកដាក់ចំពោះខ្ញុំខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅមានដូចជាឯកឧត្តមប្រធានសាសុខានិងសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដែលបានជួយជ្រុំជ្រែងយ៉ាងខ្លាំងមកលើរូបខ្ញុំផងដែរហើយក៏សូមអរគុណដល់ក្លឹបនីមួយនីមួយដែលបានបញ្ជូនកីឡាករមកចូលរួមក្រុមជម្រើសជាតិគ្រប់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់ផងដែលបានផ្ដល់នូវភាពវិជ្ជមានគ្រប់ពេលវេលានិងគ្រប់បុគ្គលិកសាលាបាល់ទាត់បាទីដែលបង្កើតឲ្យមានបរិយាកាសហ្វឹកហាត់ល្អល្អជារៀងរាល់ថ្ងៃខ្ញុំពិតជាអរគុណខ្លាំងណាស់លោកអ៊ីណូអេបានបន្ថែមថាសូមអរគុណដល់កីឡាករដែលតែងតែខិតខំប្រឹងប្រែងយ៉ាងខ្លាំងនិងគ្រូបង្វឹកទាំងអស់ដែលតែងតែធ្វើតាមសំណើរបស់ខ្ញុំយ៉ាងពេញលេញហើយជាចុងក្រោយសូមអរគុណដល់អ្នកគាំទ្រកម្ពុជាទាំងអស់ផងដែរដែលគ្រប់ការប្រកួតអន្តរជាតិក្រោកឈរឡើងស្រែកច្រៀងចម្រៀងជាតិនៅឯពហុកីឡដ្ឋានជាតិអូឡាំពិកធ្វើឲ្យពួកយើងបង្កើតបានកម្លាំងលើសកម្លាំងដែលពួកយើងមានអំឡុងពេលប្រកួតសំឡេងគាំទ្រដ៏ខ្លាំងខ្លាំងរបស់អ្នកទាំងអស់គ្នានេះពិតជាធ្វើឲ្យខ្ញុំមិនអាចបំភ្លេចបានក្នុងឆាកជីវិតរបស់ខ្ញុំឡើយខ្ញុំជឿជាក់ថាកីឡាករបាល់ទាត់កម្ពុជានឹងអភិវឌ្ឍជាងនេះបន្ថែមទៀតនាពេលអនាគតបាទនេះជាសម្ដីសារចុងក្រោយមុននឹងលោកអ៊ីណូអេទៅកាន់ប្រទេសជប៉ុនបាទខ្ញុំបាទក្នុងនាមជាអ្នករៀបចំកីឡាដែរនោះក៏សូមអរគុណមែនទែនបាទពីចម្ងាយបើសិនជាលោកអ៊ីណូអេបានឃើញគឺអរគុណចំពោះការចូលរួមអភិវឌ្ឍបាល់ទាត់នៅក្នុងប្រទេសកម្ពុជាបាទអូខេអញ្ចឹងយើងទៅមករឿងទៀតណាបាទមករឿងទៀតយើងទៅរឿងកីឡាបាល់ទាត់ដដែលប៉ុន្តែនិយាយអំពីកីឡាបាល់ទាត់នៅអន្តរជាតិអ្នកណាគេដែលលក់បានថ្លៃជាងគេនៅក្នុងរដូវដោះដូរដើមឆ្នាំ2018នេះកម្មវិធីគ្រប់គ្រងរឿងកីឡាបានសម្រង់យកអ្នកកីឡាបាល់ទាត់ទាំង10ដែលមានតម្លៃខ្លួនថ្លៃជាងគេមើលគាត់ឈ្មោះអីគាត់ទៅណាហើយថ្លៃប៉ុន្មានខ្ញុំបាទសូមរៀបរាប់ដូចតទៅបាទអញ្ចឹងយើងរៀបរាប់ពីលេខ10មកបាទលេខ10គឺកីឡាករ Emerson Palmieri បាទ Palmieri គឺគាត់ចេញពី Chelsea ចេញពី Roma ទៅ Chelsea នៅក្នុងតម្លៃខ្លួន17.6 លានផោនបាទ Palmieri នេះចេញពី Roma ទៅ Chelsea ហើយគាត់លើកអាវ Chelsea បាទហើយអញ្ចឹងរាប់ថយក្រោយមកដល់លេខ9បាទលេខ9គឺ Guido Carrillo បាទគាត់ចេញពី Monaco ទៅ Southampton ហើយបាទតម្លៃខ្លួនរបស់គាត់គឺ19លានផោនបាទគឺបំបែកកំណត់ត្រាក្នុងការផ្លាស់ប្ដូរដែលម៉ូណាកូលក់បានថ្លៃផងបាទអញ្ចឹងយើងទៅលេខ8បាទលេខ8គឺ Theo Walcott Walcott ទើបតែសុទ្ធចូលកាលពីម្សិលមិញថ្ងៃផងឲ្យក្រុមបាល់ទាត់ Everton គឺកីឡាកររូបនេះបានចេញពី Arsenal ទៅកាន់ Everton ក្នុងតម្លៃខ្លួន20លានផោនបាទបន្ទាប់ពីនៅ Arsenal បាន12ឆ្នាំអញ្ចឹង Walcott បានទៅបែបនេះគឺទៅបន្ថែមគ្រាប់របស់គាត់ទៀតព្រោះរាល់ថ្ងៃគាត់សុទ្ធបាន108គ្រាប់ហើយបាទនៅ Premier League បាទអញ្ចឹងឥឡូវយើងទៅទី7គឺ Adrian Silva Adrian Silva បានផ្លាស់ចេញពីក្រុមបាល់ទាត់ Sporting Lisbon របស់ Portugal ទៅកាន់ Leicester City បាទ Leicester City របស់អង់គ្លេសទៅហើយថ្លៃខ្លួនរបស់គាត់គឺ22លានផោនបាទគាត់ដោះដូរតាំងតែពីដើមខែមករាមកហើយការដូរនេះបាទគឺAdrian Silva បាទនឹងពាក់អាវលេខ14ឲ្យក្រុមបាល់ទាត់ Leicester ផងអញ្ចឹងយប់ថ្ងៃសៅរ៍នេះបាទមានហើយមានការប្រកួតហើយយើងចាំមើល Adrian Silva អាចចូលលេងបានអត់បាទឥឡូវយើងទៅលេខ6បាទនៅលំដាប់ទី6អ្នកដែលថ្លៃជាងគេគឺ Lucas Moura Lucas Moura ចេញពីក្រុមអ្នកមាន Paris Saint-Germain ទៅកាន់មន់ខ្នៃមាស Tottenham Hotspur ហើយបាទថ្លៃខ្លួនគាត់គឺ25លានផោនបាទថ្លៃផ្ទេថ្លៃផ្ទេថ្លៃខ្លួនគាត់ផ្សេងទេបាទថ្លៃខ្លួននៅរឿងថាគាត់ទទួលបានប្រចាំសប្តាហ៍នោះរឿងផ្សេងទេនេះថ្លៃផ្ទេរវាងក្លឹបនិងក្លឹបបាទអញ្ចឹង Lucas Moura នឹងជាកីឡាករប្រេស៊ីលមួយទៀតបាទដែលបង្ហាញខ្លួន
អូឥឡូវយើងទៅម្នាក់នេះទៀតបាទម្នាក់នេះគឺសាំងធូសុនបាទសាំងធូសុននេះគឺចេញពី Basic Tas នៅទួគីទៅកាន់ Everton ក្នុងតម្លៃខ្លួន27លានផោនអញ្ចឹង Everton គាត់រៀងថារវល់តែយ៉ាឆ្នាំនេះរវល់នឹងការចាយលុយបាទអញ្ចឹងឡាប៉ុកទេបានបង្ហាញខ្លួនមួយដែរសម្រាប់ក្រុមបាល់ទាត់ Manchester City កីឡាករខ្សែការពារជនជាតិបារាំងរូបនេះផ្លាស់ពីក្រុមបាល់ទាត់ Athletic Bilbao នៅអេស្ប៉ាញថ្លៃខ្លួនខ្ពស់ណាស់បាទ57លានផោនបាទថ្លៃផ្ទេរពីអេស្ប៉ាញមកកាន់អង់គ្លេសបាទឡាប៉ុកទេហើយលំដាប់ទី3គឺ Pierre-Emerick Aubameyang គឺផ្លាស់ពីក្រុម Borussia Dortmund របស់អាឡឺម៉ង់មកកាន់ Arsenalកីឡាកររូបនេះបាទថ្លៃខ្លួនគឺ60លានផោនបាទជិតជាង70លានដុល្លារអូហួយបាទគឺកំពូលអ្នកសុតបាទកំពូលអ្នកសុតអញ្ចឹងការចាញ់នេះគឺដោយការចូលនេះដោយសារតែយេរូតចាញ់ទៅដែរទេបាទនេះម្នាក់នេះគឺ Virgil van Dijk ផ្លាស់ពី Southampton មកកាន់ Liverpool Southampton លក់ម្នាក់នេះចំណេញខ្លាំងមែនទែនតែហ្មងបាទបាន75លានផោនចំណេញណាស់សល់តំតុនសល់លុយទិញកីឡាករសន្ធឹកមកថែមទៀតហើយក្រោយពេលដែលក្រុមហងក្រហមធ្វើបានទិញនេះឯកការដោះដូរដែលថ្លៃបំផុតប្រចាំឆ្នាំ2018គឺ Philippe Coutinho ជនជាតិប្រេស៊ីលរូបនេះបានផ្លាស់ចេញពីក្រុម Liverpool ទៅកាន់ Barcelona នៅក្នុងតម្លៃចរចាផ្លូវការរវាងក្លឹបនិងក្លឹបគឺ146លានផោនបាទចឹងគាត់ទៅចូលដៃជាមួយនឹង Lionel Messi ជនជាតិអាសង់ទីនគាត់ទៅធ្វើជាដៃគូរបស់ Luis Suarez បាទរបស់ Luis Suarez នៅប្រព័ន្ធខ្សែប្រយុទ្ធបាទដែលជាជនជាតិអូរ៉ាហ្គាយហើយដូច្នេះហើយគឺប៉ាតាកូទីញ៉ូគាត់លេងបានមកប្រកួតហើយមិនទាន់មានលទ្ធភាពបង្ហាញនៅទម្រង់ល្អខ្លាំងណាមួយទេអញ្ចឹងគាត់នឹងបង្ហាញបន្តទៀតយើងនឹងចាំមើលថាតើថ្លៃខ្លួនរបស់ខ្ពស់បំផុតនេះPhilippe Coutinho ធ្វើបានដល់កម្រិតណានៅប្រទេសអេស្ប៉ាញបាទយើងទៅស្ដាប់មួយរឿងទៀតបាទមុននឹងបញ្ចប់វគ្គទី1គឺបងប្អូនចង់ដឹងណាតើយប់នេះនឹងយប់ស្អែកបាទ My TV ធ្វើការផ្សាយបន្តផ្ទាល់គូណាខ្លះក្នុងកម្មវិធីបាល់ទាត់ Premier League របស់អង់គ្លេសពួកយើងឈានដល់សប្ដាហ៍ទី26បាទចឹងក្រុមការងារនឹងបង្ហាញជូននៅតារាងប្រកួតទាំងនោះដល់លោកអ្នករួមទាំងការផ្សាយកម្មវិធីនៃការផ្សាយបន្តផ្ទាល់គូនីមួយរួមផងដែរបាទនេះបាទសម្រាប់គូដំបូងសម្រាប់ថ្ងៃសៅរ៍នេះគឺ Manchester United ត្រូវជួបជាមួយនឹងក្រុម Huddersfield Town បាទចាប់ដើមពីម៉ោង10យប់តទៅគឺ live នៅកញ្ចក់ទូរទស្សន៍ My TVហើយរំលងអាទិត្យម៉ោង 12:30 នាទីគឺក្រុមកំភ្លើងធំ Arsenal នឹងជួបជាមួយនឹងក្រុម Everton បាទដូច្នេះហើយគឺ Theo Walcott អាចនឹងប៉ះជាមួយនឹងក្លឹបចាស់របស់ខ្លួនក្នុងការបង្ហាញខ្លួនរបស់គាត់ឲ្យ Everton បាទហើយសម្រាប់ថ្ងៃអាទិត្យបាទគឺថាខ្លាំងប៉ះខ្លាំងហងក្រហម Liverpool ជួបជាមួយនឹងក្រុម Tottenham Hotspur គឺហងប៉ះមន់បាទហងប៉ះមន់បាទគូសប្តាហ៍នេះគឺពេញខ្លាំងអស់ហើយបាទយើងអត់ឃើញតែ Chelsea ដោយសារតែអាចនឹងជួប្រកួតជន់ម៉ោងជាមួយក្រុមផ្សេងផ្សេងបាទដូចជា Man City អីជាដើមអញ្ចឹងគឺថាបងប្អូនអាចទស្សនាបានបាទ complete បាទ3គូនៅ My TV បាទហើយជារួមយើងមកមើលជារួមវិញសម្រាប់ប្រកួតនៅក្នុងសប្តាហ៍ទី26នេះបាទគឺ Burnley ប្រកួតជាមួយ Man City គេប្រកួតបាប្រឡប់បាទ Bournemouth ប្រកួតជាមួយ Stokeបាទ Manchester United ប្រកួតជាមួយ Huddersfield live ម៉ោង10 Brighton ប្រកួតជាមួយ West Ham Leicester City ទៅមកកីឡាករថ្មីផងបាទប្រកួតជាមួយកងាន Swansea City West Bromwich Albion ប្រកួតជាមួយ Southampton Southampton ទៅមសល់លុយច្រើនបាទ Arsenal ប៉ះ Everton ចាំមើល Theo Walcott គាត់ហ៊ានសុទ្ធក្លឹបចាស់របស់ខ្លួនដែរឬទេក៏ live ដែរយប់នេះម៉ោង12កន្លះ Crystal ប៉ះ NewcastleLiverpool ប៉ះមុនក្នុងនៃ Tottenham Hotspur live នៅថ្ងៃអាទិត្យបាទវេលាម៉ោង 10:30 នាទីឯ Watford ប្រកួតជាមួយ Chelsea មិនបាន live ទេអញ្ចឹងសម្រាប់លទ្ធផលយ៉ាងណានោះបាទគឺយើងនឹង update ឲ្យអាទិត្យក្រោយណាបាទយើង update អាទិត្យក្រោយទាំងលទ្ធផលហើយទាំងមកសន្លឹកទៀតគឺគូប្រកួតសម្រាប់សប្តាហ៍ទី27បាទបាទមានប្រិមិត្តខ្លះគាត់សួររឿងបដាលបដាលចាំចូលដល់វគ្គគ្រប់គ្រឿងរឿងបដាលនឹងអាចសួរបានបាទនេះខ្ញុំមុននឹងសម្រាប់ខ្ញុំមើលខមមិនតិចបាទព្រោះខ្ញុំងាកទៅចេះរឹកដោយសារតែមានអេក្រង់មួយដើម្បីមើលខមមិនបាទ
miền nẹt hái cực nhom hái từ bên trán bạn đó nọ kỳ sơn lan dương nè bạn cái thai dương gì là ó cho ó cún đó ó cún bạn ó cún hay bạn chui xe bạn trán chui xe bạn trán pur đi chơi cam thì phần trăm sập đá lái ở miền thọ tục tế bạn cam thì ní nẹt quan tro cây lá trầm trời ấy bong phun trong đằng bạt đá trong đằng bạt tọt bạt kẹt cục bạt giang không sọc cào sọc mùi mau pin để mà đòn chẳng ạ trong cam thì nó bao nhiêu cứ như vậy bị chay xa ra trong chay xa ra nó mà bỏ sai cục bạt giang ở pi cà chua rôm lên bạt đá là đám sai cả bạt là đám pin ISI bạt chẳng ở cồn bạt sôm sầm ra bạt tây sơn vẽ cào dương từ lọp ở vĩnh thì dưới ông pi rương bạt đá mình mà đòn bạt ជាមួយរឿងរ៉ាវស្នេហាដេញតនជន់កែងប្រឡាញ់នឹងភ្លើងស្នេហ៍ភ្លើងប្រច័ន្ទវុវីសីអារម្មណ៍ទៀតហើយព្រោះតែភាពមិនទទួលខុសត្រូវមើលចុះបារម្ភម្នាក់នេះសុកចិត្តលះបង់ប្រថុយជីវិតលូតទឹកដើម្បីកិច្ចពីការសាងកំហុសរបស់ខ្លួនម្នាក់ឯងក៏ល្អរួងនឹកមានការគេបាននិយាយហើយថាស្នេហាលែងបានតែ2នាក់តែបើឡើងដល់3នាក់ហើយប្រកាសជាមានម្នាក់ត្រូវយំចាក់ជាមិនខានស្នេហាដែលបានសន្យាហើយសន្យាប្រែមកជាអិននៃខ្លាំងជារឿងឈឺចិត្តស្អិតទ្រូងព្រោះតែភាពផិតក្បត់ហើយភាពផិតក្បត់បានបន្សល់ទុកនូវភាពឈឺចាំងគំនុំគំគួនសងសឹងប្រេះឆាអ្វីទាំងអស់នេះមាននៅក្នុងខ្សែភាពយន្តភាគថ្មីដែលល្បីហើយដែលគួរឲ្យចង់តាមដានទស្សនាជួបជាមួយរឿងរ៉ាវស្នេហាដែលធ្វើឲ្យលោកអ្នកអស់សំណើចផងនិងទប់អារម្មណ៍ទប់ទឹកភ្នែកមិនបានដែរនោះគឺរឿងក្បត់ស្នេហ៍ស្មោះបែបដងរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់និងម៉ោង6ល្ងាចនៅលើកញ្ចក់ទូរទស្សន៍ MyTV សាច់រឿងដកស្រង់ចេញពីប្រវត្តិសាស្ត្ររបស់ជាមួយរឿងរ៉ាវស្នេហាដេញតនជន់កែងប្រឡាញ់នឹងភ្លើងស្នេហ៍ភ្លើងប្រច័ន្ទវុវីសីអារម្មណ៍ទៀតហើយព្រោះតែភាពមិនទទួលខុសត្រូវមើលចុះបារម្ភម្នាក់នេះសុកចិត្តលះបង់ប្រថុយជីវិតលូតទឹកដើម្បីកិច្ចពីការសាងកំហុសរបស់ខ្លួនម្នាក់ឯងក៏ល្អរួងនឹកមានការគេបាននិយាយហើយថាស្នេហាលែងបានតែ2នាក់តែបើឡើងដល់3នាក់ហើយប្រកាសជាមានម្នាក់ត្រូវយំចាក់ជាមិនខានហានដែលបានសន្យាហើយសន្យាប្រែមកជាអិននៃខ្លាំងជារឿងឈឺចិនស្អិតទ្រូងព្រោះតែភាពផិតក្បត់ហើយភាពផិតក្បត់បានបន្សល់ទុកនូវភាពឈឺចាំងគំនុំគំគួនសងសឹងប្រេះឆាអ្វីទាំងអស់នេះមាននៅក្នុងខ្សែភាពយន្តភាគថ្មីដែលល្បីហើយដែលគួរឲ្យចង់តាមដានទស្សនាជួបជាមួយរឿងរ៉ាវស្នេហាដែលធ្វើឲ្យលោកអ្នកអស់សំណើចផងនិងទប់អារម្មណ៍ទប់ទឹកភ្នែកមិនបានដែរនោះគឺរឿងក្បត់ស្នេហ៍ស្មោះបែបដងរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់និងម៉ោង6ល្ងាចនៅលើកញ្ចក់ទូរទស្សន៍ MyTV រឿងកីឡាសូមបងប្អូនជួយ like និង share ឲ្យបានច្រើនដើម្បីឲ្យដឹងថានេះជាកម្មវិធីមួយដែលក្រុមកីឡារបស់ស្ថានីយ៍ទូរទស្សន៍ MyTV បានផលិតឡើងផ្សាយផ្ទាល់រៀងរាល់សប្តាហ៍តាម Facebook Page របស់ MyTV អញ្ចឹងការដឹងពីកាលវិភាគរបស់លោកអ្នកនោះគឺនឹងធ្វើឲ្យលោកអ្នកជ្រួតជ្រាបអំពីបញ្ហាជុំវិញរឿងរ៉ាវកីឡាយ៉ាងច្រើនមុននេះលោកអ្នកបានដឹងអំពីអុយ
9របស់កម្ពុជាលោកអ្នកដឹងពីបឹងកេតលោកអ្នកដឹងពីថ្លៃខ្លួនកីឡាករគួរបំផុតនៅអង់គ្លេសបាទឆ្នាំ2018បាទហើយដឹងពីតារាងនៃការប្រកួតបាល់ទាត់ហើយឥឡូវយើងដល់រឿងថ្មីរបស់យើងក្នុងវគ្គនេះគឺគ្រប់គ្រឿងរឿងប្រដាល់បាទគ្រប់គ្រឿងរឿងប្រដាល់របស់យើងគឺយើងនឹងចាប់ផ្ដើមអំពី Gansberg Liver Fighter ដែល My TV ធ្វើការរៀបចំការប្រកួតកាលពីយប់មិញនេះបាទលោកសុជាតិមិនទៅមានអ្វីដែលប្លែកខ្លះសម្រាប់យប់មិញនេះបាទយប់មិញគឺមានពុយវណ្ណៈហើយនឹងសោតបន្ទីដែលយើងឥឡូវក៏ដាក់ឈ្មោះថាសួនចាន់នីហ្នឹងប៉ះជាមួយនឹងកីឡាករថៃបាទសម្រាប់ពុយវណ្ណៈគាត់3ប្រកួតបាទបានន័យថាប្រកួតយប់មិញនេះគឺជាប្រកួតលើកទី3របស់គាត់ក្នុងការជួបជាមួយនឹងកីឡាករថៃបាទហើយ3ប្រកួតរបស់គាត់ហ្នឹងគឺផ្ដួលដៃគូឲ្យសន្លប់ទាំង3ប្រកួតប្រកួតលើកទី1គឺប្រកួតនៅសង្វៀនផ្សេងបាទគឺគាត់ដួលកីឡាករថៃឲ្យបោះបង់ការប្រកួតក្នុងទឹក4ហើយប្រកួតនៅសង្វៀន My TV លើកទី2ប៉ះជាមួយនឹងមុតណយបាទប៉ាត់មុតណយគាត់យកឈ្នះមុតណយក្នុងទឹក4ទៀតហើយការវិជប់មិញនេះគាត់ផ្ដួលកងសយាមបាទកងសយាមដែលជាជើងខ្លាំងរូបកងសយាមនេះបងប្អូនខ្លះគាត់ចាំបានថាមកប្រកួតនៅស្រុកខ្មែរតែគាត់ធ្លាប់ប៉ះជាមួយកីឡាករកម្ពុជារបស់យើងនៅស្រុកថៃដែរអ្នកខ្លះគាត់ថាកងសញ្ញានេះនៅស្ទើរឯប៉ះជាមួយនឹងពុយវណ្ណៈទើបពុយវណ្ណៈដូច្នេះតែក៏ប៉ិតកងសញ្ញានេះគាត់ធ្លាប់ប៉ះជាមួយនឹងម៉ឺនសុភាទៀតប៉ះជាមួយនឹងម៉ឺនសុភាក្នុងគីឡូ69កាលនោះគឺនៅខេត្តស៊ីសកេតបាទក្នុងកម្មវិធីសង្ហាអាស៊ានហ្វៃបាទកាលនោះគឺកីឡាករកម្ពុជារបស់យើងគឺទៅ5រូបគឺឈ្នះ1រូបគឺមានម៉ឺនសុភាដែលប៉ះជាមួយនឹងកងសញ្ញានេះបាទកងសញ្ញាតាមពិតរឿងល្អប៉ុន្តែពុយលឿននេះពុយអើពុយវណ្ណៈនេះគាត់ពេញឡើងពេញជើងមែនតើនេះយប់មិញខ្ញុំសុភាគាត់ឯតាគាត់ថាហេតុអីបានជាគាត់ឡើងខ្លាំងដល់ថ្នាក់ហ្នឹងគឺមកពីគាត់ចង់ដូចកែរំចង់ហើយជំនីមកគូទៀតបាទលោកទៀតបាទសម្រាប់មកគូទៀតគឺសួនចាន់នីដែលយើងស្គាល់ថាសោតបន្ទីក៏ប៉ុតសោតបន្ទីត្រូវប៉ះជាមួយនឹងបៀថៃប៉យុទ្ធភូមិក្នុងការប្រកួតជំនួបលើកទី2គាត់ថាបៀថៃគាត់សុំសុតបន្ទីតាំងតែពីប៉ះជាមួយនឹងយេឌីណាគាត់ថាចង់ប៉ះជាមួយនឹងសុតបន្ទីបាទហើយសុតបន្ទីគាត់ថាស្វាគមន៍គ្រប់ពេលតែដោយសារតែបៀថៃគាត់មានបញ្ហាសុខភាពគាត់មកអត់បានជំនួសវិញដោយយុទ្ធឆៃបាទយុទ្ធឆៃនេះគឺបានត្រឹមតែ2ទឹកតែប៉ុណ្ណោះដោយសារតែតាមការបញ្ជាក់របស់គ្រូគាត់ថាគាត់ត្រៀមខ្លួនអត់បានល្អដោយសារតែគាត់ចូលមកជំនួសហើយសុតបន្ទីគាត់បានបញ្ជាក់ក្នុងជំនួបកិច្ចសម្ភារបាទជាមួយនឹងលោកស៊ីធូណាថានផងដែរគឺគាត់បានតាមដានអំពីចំណុចខ្សោយរបស់យុទ្ធឆៃគាត់ថាខ្សោយពោះខ្សោយពោះគឺគាត់ចូលវាយជង្គង់ឲ្យបានច្រើនគឺអ្វីគឺដោយការត្រៀមលក្ខណៈរបស់គាត់បានគឺជោគជ័យក្នុងការបោះជង្គង់បាទសូត្របន្ទីក៏បានផ្ដល់នៅការសម្ភារខ្ញុំបន្តិចតួចដែរបាទគឺថាក្រោយពេលដែលលោកដឹងហើយថាជង្គង់បោះចូលតែ2 3ទៅទៀតណែនឹងខ្ញុំនិយាយពីរឿងផ្ទាល់ខ្លួនមកគាត់ខ្លះដែរបាទលេងបងប្អូនគាត់7អ្នកស្រី1ប្រុស6បាទ6អ្នកដល់ទាំង6បាទដល់ទាំង6នេះគឺជាគេហៅថាធនធានដ៏សំខាន់មួយដែលលោកសួនមុនសោតជាឪពុករបស់គាត់បាទបានផ្ដល់ឱកាសបើនិយាយទៅគាត់អត់បង្ខំទេកូនស្រឡាញ់ហើយអញ្ចឹងបើកូនស្រឡាញ់ឯងឲ្យកូនទៅតាមតណើបាទអញ្ចឹងកូនក៏បានប្រឹងបន្សល់នៅស្នាដៃជាច្រើនរហូតមកដល់បច្ចុប្បន្នបាទនេះរឿងរ៉ាវកាលពីយប់មិញគឺ Gansberg Uber Fighter បាទភាគនិយាយទៅភាគច្រើនសន្លប់ប្រមងបាទម៉ៃថៃបឹបគឺសន្លប់ដោយសារងែរដ្ឋាបាទត្រីឯរឿងខេតរឿងខេតនឹងខូនសុកហេងបាទបាទគឺដូចសន្លប់ទឹក2ដែរបាទបាទមែននៅតែសង្វៀនម៉ៃធីវីសង្វៀនផ្សេងក៏ថៃគឺសន្លប់ច្រើនតែសប្តាហ៍នេះបាទគឺមានសុកធីហៅការកាយគឺឈ្នះថៃដែរហើយបាទចាន់ស៊ីណាក៏ឈ្នះថៃដែរបាទឥឡូវយើងទៅមើល comment របស់បងប្អូនបន្តិចណោះថាតើបងប្អូន comment សួរនាំអំពីអីខ្លះបាទអញ្ចឹង comment ជាបន្តនោះគឺមានបងប្អូនក៏សួរថាតើ menu កំពុងធ្វើស៊ី Jose man យល់គិតថាមែនទេគាត់ប្រឹងហើយបាទគាត់ប្រឹងហើយប៉ុន្តែអ្វីដែលប្រឹងនោះគឺវាមិនបានដូចបំណងអាក្រុមគេកំពុងឡើងខ្លាំងធ្វើម៉េចបាទធ្វើម៉េចដូចស្ពើអីភ្លឹបលេង11វិនាទីអីបាទពេលຕ້ອງនិយាយថាអ្វីគឺប្រឹងហើយក្រុមមិនមែនខ្លាំងតែ Man U មួយទេបាទក្រុមវាខ្លាំងច្រើនណាស់ឥឡូវហ្នឹង Spurs Liverpool Arsenal Man City Chelsea មកស្ទើរតែអញ្ចឹងចឹងគឺងាយទេបាទទៅអង់គ្លេសបាល់អង់គ្លេសគឺអញ្ចឹងបាទបាទនោះគាត់
វីរៈយុទ្ធវីរៈយុទ្ធគាត់សួរតាំងពីចាប់ដើមបើកកម្មវិធីដំបូងមកគាត់សួរថាបាទកម្មវិធី ISI Farm មានពីណាវាយខ្លះបាទសូមជម្រាបជូនតែម្ដងគឺខ្មៅយើងមានបាទឡាវចន្ទ្រាមានពុតឆៃរទ្ធីមានមាសជាតិហើយនឹងឆៃសារាបាទចំណែកឯខាងឡាវមាន2ថៃមាន2បាទហើយថៃគឺមាននឹងត្រកានកកមុនវត្តហើយនឹងរុងណផាណៃឯឡាវគឺមានឆាន់ឆៃហើយនឹងផានឆៃបាទក្នុងចំណោមទាំងឡាវទាំងថៃ4រូបនេះគឺយើងបានដឹងពីសមត្ថភាពកីឡាករ3រូបដែលធ្លាប់បប្រគុណនៅស្រុកខ្មែរអត់មានតែមួយរូបទេគឺផានឆៃផានឆៃនេះនឹងត្រូវជួបជាមួយនឹងឆៃសារានៅថ្ងៃស្អែកនេះអញ្ចឹងយើងនឹងដឹងថាសមត្ថភាពរបស់គាត់ប៉ុណ្ណាអូខេអូខេបាទមានប្រិមត្តមួយទៀតគាត់ឈ្មោះថាសវណ្ណាប្រិវែងអត់អត់ឡាយបាទនេះថាអត់ឡាយប៉ារីសបាទអញ្ចឹងបាទចង់និយាយអំពីបាល់ឆេមពីលីកបាទនឹងចិត្តមកដល់ហើយតែកាលណាមកដល់ឡាយសិតតែក្រុមខ្លាំងខ្លាំងហើយបាទអញ្ចឹងអឹមដូចជាអត់មានអីទៀតណាក្រុមការងារគាត់កំពុងស្ក្រូលដើម្បីឲ្យពួកខ្ញុំបានធ្វើការឆ្លើយអញ្ចឹងក៏អូខេអញ្ចឹងក្រោយពីយុបមិញបាទមានការឈ្នះចាញ់គ្នានៅក្នុងសង្វៀន My TV Gettysburg Uber Fighter ហើយហ្នឹងឥឡូវយើងទៅមើលគូបន្តនៅក្នុងយុបនេះបាទយុបនេះមានការប្រកួតម៉ារ៉ាតុងដែលគូគឺគួរចាប់អារម្មណ៍មែនតើបាទគឺនេះយើងមកមើលបាទឡុងសំណាងមកពីក្លឹបសាឡាវ័នកៃឡាប្រកួតជាមួយភិតណ້ອຍឌួងចៃផឬក៏យើងស្គាល់ថាភិតណ້ອຍពាកខាខែពីដើមឡើយនេះអ្នកណាឈ្នះឡើងទៅវគ្គបដៃព្រាត់មួយទៀតគឺវែងសុភ័ក្រមកពីក្លឹបកងពិសេសឆាត់យោង911ប្រកួតជាមួយម៉ៃសុតពេលេបូរីរ៉ាំបាទមកពីខេត្តផាត់ថលុងប្រទេសថៃអ្នកណាឈ្នះគឺជួបគ្នានៅកន្លែងចន្លោះកន្លែងលេខ4ហ្នឹងបាទប៉ះមានប្រិមិត្តច្រើនគេចាប់អារម្មណ៍រឿងអីខ្លះដែរលោកយុជាតិបាទភិតច្រើនគឺប្រិមត្តគាត់ចាប់អារម្មណ៍ពីឡុងសំណាងហើយនឹងម៉ៃសុតពេលេបូរីរ៉ាំព្រោះថាម៉ៃសុតនេះហើយគឺជាអ្នកបិទជាប់កំណត់ត្រាប្រកួតអន្តរជាតិមិនដែលចាញ់របស់ឡុងសំណាងបាទជា30ប្រកួតបាទឡុងសំណាងប្រកួតប៉ះជាមួយថៃមិនប៉ះជាមួយបរទេសផ្សេងៗគឺអត់ដែលចាញ់ទេប៉ះជាមួយទាំងម៉ៃសុតនេះចាញ់ម៉ៃសុតតែចាញ់នេះគឺមិនមែនថាចាញ់ដាច់ទេគឺផាត់ផាយបាទផាត់ផាយមានប្រិមត្តខ្លះគាត់ថាគ្រប់តរនៃការឲ្យបន្ទុកគាត់គាត់ថាខ្លះតាមមិនទាន់សមអីចឹងហើយថ្ងៃស្អែកនេះបើគាត់ឡើងប៉ះគ្នានឹងដឹងហើយថាយប់នឹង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 បាទនិយាយចឹងហើយអូយហើយឡុងសំណាងគឺត្រូវឆ្លងកាត់ភីតណយសិនភីតណយក៏មិនមែនអត់ដែរភីតណយគឺល្អណាស់មកស្រុកខ្មែរយើងគឺឈ្នះភាកច្រើនបាទឈ្នះភាកច្រើនហើយយប់មិញសួនចាននេះបាទស្នើໄວមួយភីតណយទៀតណាបាទបាទភីតណយក៏ត្រាប់ប៉ះជាមួយនឹងសួនចាននេះ2ដងបាទកាលនោះគឺប៉ះលើកដំបូងភីតណយឈ្នះភីតណយឈ្នះគឺសូតបន្ទីសួនយ៉ាងនេះស្នើសុំប៉ះភីតណយយូរមែនតើរហូតដល់72ឆ្នាំបានប៉ះអូប៉ះម្ដងទៀតប៉ះម្ដងទៀតគឺសូតបន្ទីយកឈ្នះវិញសូតបន្ទីយកឈ្នះវិញភីតណយគាត់ចេះលេង Facebook ដែរបាទគាត់ចង់ជួបជាមួយនឹងសូតបន្ទីម្ដងទៀតសូតបន្ទីគាត់ចេះលេងដែរគាត់មើលទៅឃើញថាអត់អីទេបានថាស្វាគមន៍គ្រប់ពេលបាទគង់គ្រប់ពេលអូខេនេះរឿងភីតណយជាមួយសួនយ៉ាងនេះអញ្ចឹងយប់នេះបាទខាងណាឈ្នះខាងណាចាញ់ក៏មិនទាន់ដឹងដែរសូមធ្វើជាសាកសិទ្ធិទាំងអស់គ្នាណាបាទបងប្អូនសូមទស្សនាម៉ោង6ដល់ម៉ោង8បាទគូម៉ារ៉ាតុងបាទក្រៅពីនោះមានគូខ្មែរនិងខ្មែរមួយគូដែរគឺលៀបសំណាងប្រកួតជាមួយង៉ែតវុតក្នុងប្រភេទទម្ងន់57គីឡូក្រាមតោះឥឡូវយើងទៅមួយរឿងទៀតគឺរឿងប្រកួតដល់វគ្គខ្សែក្បាត់ដែរបងប្អូនចង់ដឹងបាទគឺកម្ពូលអ្នកប្រយុទ្ធកណ្ដាប់ដៃដៃ ISI Farm បាទយប់នេះគឺខំសូរិយាប្រកួតជាមួយពុតសុកគូបើកឆាកបាទរីឯគូទី2គឺឡុងខេតប្រកួតជាមួយហូសុភានេះខ្លាំងប៉ះខ្លាំងណាបាទហូសុភានេះខ្ញុំចំណាំមកគាត់ខ្ញុំសុភារបស់ខ្ញុំសុភារគាត់គឺថាគាត់ហេតុតែចង់វាយគាត់ប្រឹងវាយខ្លាំងណាស់រហូតដល់បច្ចុប្បន្នខ្ញុំជឿថាហូសុភាតិចទៀតគាត់អាចវាយអន្តរជាតិបានបាទបាទគេហៅចិត្តខ្លាំងណាដូចពុយវណ្ណៈអញ្ចឹងទៅមកវឹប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 ដូចជានេះក៏ដោយនៅនិធឿនធារាអញ្ចឹងអារម្មណ៍របស់គាត់ពេលវាយម្ដងម្ដងឯគូអន្តរជាតិគឺឆៃសារានិងបើកឆាកប៉ះផាន់ឆៃរុងរៀនក្រាធៀមវិទ្យាបាទមកពីខេត្តប៉ាក់សេប្រទេសឡាវឆៃសារាយើងស្គាល់ស្គាល់គាត់បាទគាត់ធ្លាប់ខកខ្សែក្បាត់ច្រើនដងនៅក្រុមហ៊ុន CBS ឥឡូវនេះជាឱកាសរបស់គាត់ម្ដងទៀតក៏ប៉ុន្តែយើងមិនដែរបានឃើញផាន់ឆៃទេណោះបាទផាន់ឆៃនេះក៏ប្រទៅគាត់កាត់ម្ដាយឡាវឪពុកថៃបាទគាត់ចេញចូលថៃហើយនឹងឯងស្រុកឡាវបាទហើយគាត់ទើបតែរៀនថ្នាក់ទី6ទេប៉ុន្តែថ្នាក់ទី6ស្រុកថៃខ្ញុំឆ្លងដែរថ្នាក់ទី6ហើយអាចបាយបដាលបានតែអាយុប៉ុណ្្នឹងក៏ថា
ណាក់ទី6ហ្នឹងឆ្នាំក្រោយចូលដល់សកលហើយចឹងបានខ្ញុំនៅឃើញថាអូណាក់ទី6គេហ្នឹងគឺស្មើនឹងណាក់ទី12យើង12យើងណាទី12យើងចឹងឆ្នាំក្រោយគឺឈានចូលដល់សកលវិទ្យាល័យសម្រាប់ផានឆៃនេះបាទចឹងចាំមើលឆៃសារ៉ាធ្វើបានប៉ុណ្ណាហើយតិចទៀតឆៃសារ៉ានឹងផ្ដល់វត្តមាននៅក្នុងស្ទូឌីយោរបស់យើងផងដែរបាទមួយគូទៀតគឺពុតចៃរធីមកពីក្លឹបពុតសេរីវងពលសានជ័យប្រកួតជាមួយនឹងត្រកានកកមុនវត្តនឹងត្រកានខ្ញុំស្គាល់គាត់ទៅជាម្ចាស់ពានរង្វាន់បាទម្ចាស់ពានរង្វាន់លោកគ្រូម៉ាសេរីបាទនៅក្នុងការប្រកួតជាមួយអ៊ំចម្រើនបាទអញ្ចឹងក៏យើងបានស្គាល់នៅសមត្ថភាពហ្នឹងហើយប៉ុន្តែពីនេះធ្លាប់ប៉ះគ្នាទេកន្លងមកលោកគ្រូសម្រាប់ពុតឆៃរធីហើយនឹងត្រកានអត់ដែរប៉ះគ្នាទេប៉ុន្តែនឹងត្រកានធ្លាប់ប៉ះជើងខ្លាំងកម្ពុជាយើងច្រើនរូបហើយធ្លាប់ប៉ះឡៅចន្ទ្រាធ្លាប់ប៉ះផលសុភ័ណ្ឌធ្លាប់ប៉ះដឹងមឿនសុខុយទៀតខ្លាំងគាត់ជួបច្រើនមែនទែនបាទសម្រាប់នឹងតកាននេះបាទអញ្ចឹងកុំភ្លេចថ្ងៃស្អែកម៉ោង11បាទឥឡូវយើងទៅមួយសัญลักษณ์ទៀតគឺការប្រដាល់គុណខ្មែរអន្តរជាតិស្រាសេចដុំវិញម្ដងបាទស្រាសេចដុំគឺមានការប្រដាល់ចំនួន5គូដែលក្នុងនោះក៏មានគូអន្តរជាតិចំនួន2គូផងដែរបាទ5គូគឺមានឡុងសាមេតប្រកួតជាមួយយូផានិតបាទអ្នកគ្រូគូទី1គូទី2គឺធុនអៀងឡៃប្រកួតជាមួយហ៊ុនឈុនហេងអបអសាតូហ៊ុនឈុនហេងវិលមកកាន់សង្វៀនវិញគាត់ធ្លាប់បាក់ជើងដោយសារតែដួលម៉ូតូហើយហ៊ុនឈុនហេងគឺជាកីឡាករកម្រិត A នៅក្នុងប្រទេសកម្ពុជាអញ្ចឹងការវិលមកវិញនេះគឺសមសិនបាទជាមួយនឹងខ្មែរខ្មែរគ្នាឯងសិនទម្រាំតែគាត់មានលទ្ធភាពអាចប្រកួតជាលក្ខណៈបរទេសបានអាយសរឿនច័ន្ទប្រកួតជាមួយស៊ីងផយ៉ាស៊ីតប៉ានសាស៊ីងផយ៉ាធ្លាប់មកស្រុកខ្មែរទេលោកគៀតបាទសម្រាប់ស៊ីងផយ៉ានេះគឺធ្លាប់មកបាទប៉ុន្តែនៅសង្វៀនផ្សេងគាត់ប្រើឈ្មោះថាផាយ៉ាលេកផយ៉ាលេកផយ៉ាលេកហើយមានបងប្អូនរបស់គាត់មួយទៀតគឺផាយ៉ាណយគឺគាត់បងប្អូនភ្លោះមុខដូចគ្នាអញ្ចឹងប៉ុន្តែឈ្មោះផាយ៉ាណយមួយទៀតឈ្មោះផាយ៉ាលេកហើយផាយ៉ាណយពីចាស់គឺលេងគីឡូលើសនឹងតិច63កន្លះឬ65ផាយ៉ាណយគឺខ្លាំងណាស់បាទធ្លាប់ប៉ះជើងខ្លាំងក ਲਾ ករខ្មែរយើងជាច្រើនធ្លាប់ប៉ះជាមួយនឹងឃីមឌីម៉ាតែចាញ់ឃីមឌីម៉ាទេធ្លាប់ប៉ះជាមួយទាំងមួងសកលទៀតហើយសម្រាប់ស៊ីងផយ៉ាឬក៏ផយ៉ាលេខនេះក៏ជួបជាមួយនឹងក ਲਾ ករខ្មែរយើងច្រើនដែរហើយក៏ធ្លាប់ប៉ះជាមួយនឹងសរឿនច័ន្ទដែរគឺឈ្នះសរឿនច័ន្ទវ៉ាវសរឿនច័ន្ទបាទគាត់គឺចាំបានថាសរឿនច័ន្ទក៏ផ្លាត់បាទចូលកែងបាទផយ៉ាលេខបាទអញ្ចឹងគឺជំរាបនេះអាចថាជាការជំរះបញ្ជីចាស់របស់សរឿនច័ន្ទហើយសងសឹកអញ្ចឹងថ្ងៃស្អែកបាទថ្ងៃស្អែកម៉ោង 2:30 នាទីហើយរ៉ែមរីកប្រកួតជាមួយគឹមសុវណ្ណលឿននៅគូទី4ហើយគូទី5គឺធុនចន្ទៈបាទធុនចន្ទៈថ្លឹងគីឡូហើយម្សិលមិញខ្ញុំបានឃើញបាទប្រកួតជាមួយ Itidate សដានឆៃ Itidate មកពីខេត្តសុរិន Itidate មកស្រុកខ្មែរច្រើនដងហើយណាបាទ Itidate ក៏ធ្លាប់មក2ដងបាទកាលនោះគឺមកលើកទី1គាត់ស្មើជាមួយនឹងរិនសរ័តបាទកាលនោះរិនសរ័តគាត់ទៅហាត់នៅស្រុកថៃបាទគាត់ហាត់នៅស្រុកថៃគាត់ជិះឡានមកមួយគ្នាដល់ពេលមកវាយនៅស្រុកខ្មែរបានត្រឹមស្មើគ្នាបាទហើយលើកទី2គាត់ប៉ះជាមួយនឹងកាមេរ៉ាមែនរបស់យើងបាទនៅ CVS នេះដែរអ៊ុំម៉ាណេតគាត់យើងស្គាល់ថាមកកំឡុងហ្នឹងបាទឈ្នះមកកំឡុងដោយពិន្ទុអូខេបាទអរគុណចំពោះការបកស្រាយរបស់លោកម៉ៃសជាតិពាក់ព័ន្ធនឹងបដាលបានតែទៀតលោកម៉ៃសជាតិនឹងជួបជាមួយឆៃសារ៉ាដែលយើងអំពីរឿងរ៉ាវទាំងនេះឥឡូវខ្ញុំបាទសូមអាននៅខមមិនរបស់បងប្អូនបន្តិចសិនខ្ញុំបាយទៅនេះគឺចំអេក្រង់ដ៏ធំមួយបាទគឺមានការអរគុណផ្សេងៗបាទពីលោក Mr. Ta វិរៈយុទ្ធបាទក៏គេនិយាយថាអរគុណដូចគ្នាបាទសួស្ដីពី My TV ទៅMr. Ta និយាយថា My វិរៈយុទ្ធ Live My TV ឬ CNC វិរៈយុទ្ធនឹងជាអ្វីគាត់ជាអ្នកចម្រៀងឬក៏អីបងខ្ញុំមិនសូវអត់ដឹងទេចង់ឲ្យ Kim Dima សងសឹកហ្វុនលួងបាទអូខេខ្ញុំក៏គិតអញ្ចឹងដែរបាទឱកាសល្អដល់ពេលដែលហ្វុនលួងមានពេលទំនេរឃីមឌីម៉ាមានពេលទំនេរនោះគឺយើងនឹងធ្វើការផ្គុំអាចប្រកួតគ្នាបានព្រោះអារម្មណ៍របស់ឃីមឌីម៉ាប្រកួតកាលពីជាមួយហ្វុនលួងអារម្មណ៍គាត់ដល់ល្អទេអារម្មណ៍ល្អអាទិត្យមុនខ្ញុំបានប្រាប់បងប្អូនហើយឃីមឌីម៉ាបាត់ខ្សែកបាទអញ្ចឹងអារម្មណ៍គាត់ល្អទេប្រមាណតលឹងខ្សែកគាត់បាទជាង1000ដុល្លារគាត់បាត់អញ្ចឹងគាត់អារម្មណ៍គាត់ល្អទេមែនយូឡាយបាទមែនយូឡាយម៉ោង10រយុទ្ធបាទយប់នេះជួបគ្នាណាជួបគ្នាអូខេ Live Menu គឺ Live ហើយ Live Arsenal ក៏ Live ដែរបាទអញ្ចឹងអុកសវណ្ណរាគាត់ថាសិតតែក្រុមណែក្រុមខ្លាំងសិតបរិច្ចាគបន្ទុកឲ្យក្រុមបាត់រាងធំទៅបាទចង់ឲ្យមកនេះនេះ Kim Radi ក៏និយាយថាចង់ឲ្យ My TV និង CNC រៀបចំខ្សែក្រវ៉ាត់ស្រាលស្រាលអូខេ My TV គឺពិតជាចង់រៀបណាស់បាទគឺអាស្រ័យទៅលើថាតើម្ចាស់ឧបត្ថម្ភកម្មវិធីគាត់យល់ព្រមឬទេគឺយើងបន្តតែផ្សាយបញ្ជីហើយអបអបាយតដល់ខែខ្សែក្រវ៉ាត់អញ្ចឹងយើងផ្សាយនេះ57ឈុតនេះណា
6 3 ឈុតនេះគឺយើងព្យាយាមអញ្ចឹងអាស្រ័យលើ sponsor គេអ្នករើសបាទអរគុណអញ្ចឹងរឿងរ៉ាវនេះមានក្រោមទៀតទេបាទក្រុមការងារមានអ្នក comment ខាងក្រោមទៀតទេអស់ហើយណាអស់ហើយអញ្ចឹងឥឡូវយើងសល់ពេលល្មមជាង10នាទីទៀតដើម្បីទុកពេលឲ្យលោកម៉ៃសជាតិបាទជជែកគ្នាជាមួយនឹងឆៃសារ៉ាសុកទុករបស់គាត់ការត្រៀមខ្លួនរបស់គាត់ផ្សេងៗនៅក្នុងកម្មវិធីប្រដាល់កម្ពុជាប្រដាល់កណ្ដាប់ដៃដៃ ISI ផាមបាទអញ្ចឹងក៏សូមពេលវេលាបងប្អូនសម្រាប់បន្តិចសិនហើយ share ទាំងអស់គ្នាមួយ share ទាំងអស់គ្នាមួយបាទជាមួយរឿងរ៉ាវស្នេហាដេញតនជន់កែងប្រឡែងនឹងភ្លើងស្នេហ៍ភ្លើងប្រច័ន្ទពួកវីសីអារម្មណ៍ទៀតហើយព្រោះតែភាពមិនទទួលខុសត្រូវមើលចុះបារម្ភម្នាក់នេះសោកចិត្តលះបង់ប្រថុយជីវិតលូតទឹកដើម្បីគេចពីការសាងកំហុសរបស់ខ្លួនម្នាក់ឯងក៏ល្អរួងនៅគ្មានការគេបាននិយាយហើយថាស្នេហាលែងបានតែ2នាក់តែបើឡើងដល់3នាក់ហើយប្រកាសជាមានម្នាក់ត្រូវយំចាក់ជាមិនខានស្នេហាដែលបានសន្យាហើយសន្យាប្រែមកជាអិននេះខ្លាំងជារឿងឈឺចិត្តស្អិតទ្រូងព្រោះតែភាពផិតក្បត់ហើយភាពផិតក្បត់បានបន្សល់ទុកនូវភាពឈឺចាំគំលុំគំគួនសងសឹងប្រេះឆាអ្វីទាំងអស់នេះមាននៅក្នុងខ្សែភាពយន្តភាគថ្មីដែលល្បីហើយដែលគួរឲ្យចង់តាមដានទស្សនាជួបជាមួយរឿងរ៉ាវស្នេហាដែលធ្វើឲ្យលោកអ្នកអស់សំណើចផងនិងទប់អារម្មណ៍ទប់ទឹកភ្នែកមិនបានដែរនោះគឺរឿងក្បត់ស្នេហ៍ស្មោះបេះដូងរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់និងម៉ោង6ល្ងាចនៅលើកញ្ចក់ទូរទស្សន៍ My TVជាមួយរឿងរ៉ាវស្នេហាដេញតនជន់កែងប្រឡែងនឹងភ្លើងស្នេហ៍ភ្លើងប្រច័ន្ទពួកវីសីអារម្មណ៍ទៀតហើយព្រោះតែភាពមិនទទួលខុសត្រូវមើលចុះបារម្ភម្នាក់នេះសោកចិត្តលះបង់ប្រថុយជីវិតលូតទឹកដើម្បីគេចពីការសាងកំហុសរបស់ខ្លួនម្នាក់ឯងក៏ល្អរួងនៅគ្មានការគេបាននិយាយហើយថាស្នេហាលែងបានតែ2នាក់តែបើឡើងដល់3នាក់ហើយប្រកាសជាមានម្នាក់ត្រូវយំចាក់ជាមិនខានស្នេហាដែលបានសន្យាហើយសន្យាប្រែមកជាអិននេះខ្លាំងជារឿងឈឺចិត្តស្អិតទ្រូងព្រោះតែភាពផិតក្បត់ហើយភាពផិតក្បត់បានបន្សល់ទុកនូវភាពឈឺចាំគំលុំគំគួនសងសឹងប្រេះឆាអ្វីទាំងអស់នេះមាននៅក្នុងខ្សែភាពយន្តភាគថ្មីដែលល្បីហើយដែលគួរឲ្យចង់តាមដានទស្សនាជួបជាមួយរឿងរ៉ាវស្នេហាដែលធ្វើឲ្យលោកអ្នកអស់សំណើចផងនិងទប់អារម្មណ៍ទប់ទឹកភ្នែកមិនបានដែរនោះគឺរឿងក្បត់ស្នេហ៍ស្មោះបេះដូងរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់និងម៉ោង6ល្ងាចនៅលើកញ្ចក់ទូរទស្សន៍ My TVជាមួយរឿងរ៉ាវស្នេហាដេញតនជន់កែងប្រឡែងនឹងភ្លើងស្នេហ៍ភ្លើងប្រច័ន្ទពួកវីសីអារម្មណ៍ទៀតហើយព្រោះតែភាពមិនទទួលខុសត្រូវមើលចុះបារម្ភម្នាក់នេះសោកចិត្តលះបង់ប្រថុយជីវិតលូតទឹកដើម្បីគេចពីការសាងកំហុសរបស់ខ្លួនម្នាក់ឯងក៏ល្អរួងនៅគ្មានការគេបាននិយាយហើយថាស្នេហាលែងបានតែ2នាក់តែបើឡើងដល់3នាក់ហើយប្រកាសជាមានម្នាក់ត្រូវយំចាក់ជាមិនខានស្នេហាដែលបានសន្យាហើយសន្យាប្រែមកជាអិននេះខ្លាំងជារឿងឈឺចិត្តស្អិតទ្រូងព្រោះតែភាពផិតក្បត់
តែម្នាក់ហើយភាពផិតក្បាំងបានបន្សល់ទុកនូវភាពឈឺចាំគំលុំគំគួនសោកសិនប្រេះឆាអ្វីទាំងអស់នេះមាននៅក្នុងខ្សែភាពយន្តភាគថ្មីដែលល្បីហើយដែលគួរឲ្យចង់តាមដានទស្សនាជួបជាមួយរឿងរ៉ាវស្នេហាដែលធ្វើឲ្យលោកអ្នកអស់សំណើចផងនិងទប់អារម្មណ៍ទប់ទឹកភ្នែកមិនបានដែរនោះគឺរឿងក្បត់ស្នេហ៍ស្មោះបែដងរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់និងម៉ោង6ល្ងាចនៅលើកញ្ចក់ទូរទស្សន៍ My TVជាមួយរឿងរ៉ាវស្នេហាដេញតនជន់កែងប្រឡែងនឹងភ្លើងស្នេហ៍ភ្លើងប្រច័ណ្ឌវុវីសីអារម្មណ៍ទៀតហើយព្រោះតែភាពមិនទទួលខុសត្រូវមើលចុះបរមម្នាក់នេះសោកចិត្តលះបង់ប្រថុយជីវិតលូតទឹកដើម្បីគេចពីការសាងកំហុសរបស់ខ្លួនម្នាក់ឯងក៏ល្អរួងនឹកមានការគេបាននិយាយហើយថាស្នេហាលែងបានតែ2នាក់តែបើឡើងដល់3នាក់ហើយប្រកាសជាមានម្នាក់ត្រូវយំចាក់ជាមិនខានស្នេហាដែលបានសន្យាហើយសន្យាប្រែមកជាអិននេះខ្លាំងជារឿងឈឺចិត្តស្អិតទ្រូងព្រោះតែភាពផិតក្បត់ហើយភាពផិតក្បត់បានបន្សល់ទុកនូវភាពឈឺចាំងគំលុំគំគួនសោកសិនប្រេះឆាអ្វីទាំងអស់នេះមាននៅក្នុងខ្សែភាពយន្តភាគថ្មីដែលល្បីហើយដែលគួរឲ្យចង់តាមដានទស្សនាជួបជាមួយរឿងរ៉ាវស្នេហាដែលធ្វើឲ្យលោកអ្នកអស់សំណើចផងនិងទប់អារម្មណ៍ទប់ទឹកភ្នែកមិនបានដែរនោះគឺរឿងក្បត់ស្នេហ៍ស្មោះបែដងរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់និងម៉ោង6ល្ងាចនៅលើកញ្ចក់ទូរទស្សន៍ My TVបាទស្វាគមន៍ជាថ្មីមកកានកម្មវិធីគ្រប់គ្រឿងរឿងកីឡាបងប្អូនអើយមិញខ្ញុំនិយាយថាជួបជាមួយឆៃសារាមិញនឹងក្រុមការងារកំពុងតេទៅឆៃសារាលេងគាត់បាយកង់ម៉ូតូគាត់កំពុងធ្វើដំណើរមកតាមផ្លូវមកជិតដល់ទៅហើយបាយកង់ម៉ូតូឥឡូវមានតែខ្ញុំតទៀតហើយបាទប៉ុន្តែតនេះក៏ឆ្លៀតឱកាសក្នុងការឆ្លើយនៅខមមិនផ្សេងផ្សេងដែរឥឡូវនេះយើងខ្ញុំងាកទៅមើលខមមិនបងដារ៉េក៏និយាយថាជួបមិនកើតចាញ់ចត្រា3ដងហើយនិយាយរឿងរឿងអីចេះណាចាញ់ចត្រា3ដងអ្នកណាគេមកឥឡូវចាំជួយទៅសេទៀតណាបងដារ៉េណោះវេតវ៉ាត់ក៏និយាយថាសូមឲ្យចត្រាចន្ទ្រាជួបផលសភ័នម្ដងទៀតបានអត់ពួកគាត់ជាប់រវល់ច្រើនណាបាទបើចង់និយាយថាឲ្យចាប់ឲ្យជួបគ្នាតែម្ដងវាអត់ត្រូវល្អមើលទេបើយកល្អដូចថាមានបរទេសមានអីមកអញ្ចឹងផងណាគាត់ប្រកួតនេះអញ្ចឹងខ្វែងយកខ្លែងមកមានឱកាសប៉ះគ្នាគឺល្អមើលជាងព្រោះចន្ទ្រាធ្លាប់ប៉ះជាមួយផលសភ័ន2ដង2ដងគឺប៉ះជាមួយផលសភ័ននឹងការប្រកួតជើងឯកថ្នាក់ជាតិបាទចាញ់ឡៅចន្ទ្រាតែផលសភ័នក៏អស់ចិត្តដែរបាទគាត់ថាគាត់ថាអត់សមអញ្ចឹងគាត់ថយមែនតែគាត់វាយចូលអីអញ្ចឹងតែលើកទី2គាត់ថាអស់ចិត្តគាត់ថាគាត់ទទួលស្គាល់ថាពិតជាចាញ់ឡៅចន្ទ្រាពិតមែនបាទអរគុណអញ្ចឹងបន្តទៀតគឺវណ្ណីគាត់និយាយថាល្អអរគុណដារ៉េគាត់ថាខ្ញុំគ្រប់គ្រងកម្មវិធីនេះណាព្រោះបកស្រាយច្បាស់បាទបកស្រាយទៅតាមអំណះអំណាងដែលយើងបានដឹងពីនេះពីនោះមកដែរបាទពីនោះមកច្រើនដែរអសាណាគាត់និយាយថាបងវាយម៉ោងប្រមាណណាវាយអីគេវាយកោជុលល្អវាយកោជុលម៉ោង6យប់ហ្នឹងបាទហើយស្អែកមានម៉ោងមកដំដប់ហើយនៅម៉ោង2កន្លះបាទមាន2កន្លះ2កម្មវិធីដារ៉េគាត់និយាយថាអត់ទោះបងសុំសួរបន្តិចខ្ញុំឃើញប៉ុស្តិ៍មួយចំនួនផ្សាយកីឡាករដូចខុសច្រើនជាក់ស្ដែងដូចជាចត្រាជាដើមកំពស់1.78តែពេលផ្សាយ1.70វាជាកំហុសបច្ចេកទេសតិចតួចបងប្អូនបាទវាជាកំហុសបច្ចេកទេសតិចតួចពីព្រោះប្រតិក្រមការងារខ្ញុំជឿថាក្រមការងារនឹងព្យាយាមធ្វើយ៉ាងណាឲ្យបានត្រូវទៅតាមខ្នាតបាទសូម្បីតែបកកំពស់សូម្បីតែអាយុ
បាទហើយបើនិយាយពីប្រវត្តិនៃការប្រកួតគឺគ្មានកីឡាករណាដែលមានប្រវត្តិការប្រកួតប្រកប 100% ទេបាទពេលខ្លះយើងដឹងប៉ុណ្ណេះតាមពុតគាត់វាយលើសឬក៏គាត់វាយខ្វះនឹងលុះត្រាតែកីឡាករថ្មីថ្មីមិនយើងអាចគ្រប់គ្រងបានសម្រាប់កម្ពុជាពេលខ្លះគឺថាអាចសល់ពីចាស់អញ្ចឹងទៅពេលថ្មីគឺយើងថាគាត់ធ្លាប់វាយប៉ុស្តិ៍យើងប្រហែលសប្តាហ៍អញ្ចឹងពេលគាត់ទៅវាយប៉ុស្តិ៍ផ្សេងពី3ខែឬក៏ឆ្នាំ2ឆ្នាំទៅមកមកវិញអញ្ចឹងយើងត្រាចាស់នេះមិនខុសបាទដេញឡើងចត្រាអញ្ចឹងពីមុនគាត់បាយគីឡូ57បាទទៅទៅឥឡូវមុន54 57ឥឡូវឡើង60 63កន្លះអញ្ចឹងកម្ពស់ទម្ងន់គាត់ឡើងតាតាមនឹងដែរអញ្ចឹងពេលគាត់មកយើងតចាប់ពោះគាត់ម្ដងទៀតចាប់ពោះគាត់ទៀតព្រោះថាគាត់ក្មេងៗអញ្ចឹងគឺការលូតលាស់របស់គាត់គឺនៅពេញច្រើនអញ្ចឹងគឺសំខាន់គឺការមកប្រកួតចុងក្រោយគឺយើងអាចថាចាប់គាត់ពោះទៅយើងដឹងកម្ពស់គាត់ពិតហើយបាទបាទអញ្ចឹងគាត់ថានេះគឺជាការវិវត្តនៃកីឡាករគាត់ថាក្រុមការងារគឺនឹងព្យាយាមធ្វើអ្វីឲ្យបានទៅសមនឹងរូបរាងកីឡាករបាទអញ្ចឹងបន្តទៅទៀតបាទបន្តទៅទៀតគឺវីរៈយុទ្ធក៏អរគុណបាទមីស្ទ័រតាក់ហ្នឹងក៏អរគុណអញ្ចឹងក៏ខ្ញុំក៏អរគុណទៅវិញជាមួយនឹងលោកម៉ៃសជាតិបាទដល់បងប្អូនអញ្ចឹងរាល់ការគ្រប់គ្រងរបស់បងប្អូននៅកម្មវិធីកីឡាដែលរៀបចំឡើងដោយទូរទស្សន៍ MyTV នេះគឺជាកម្លាំងចិត្តមួយរបស់ក្រមការងាររបស់ទូរទស្សន៍គឺជាកម្លាំងចិត្តមួយនៅក្នុងការរៀបចំកម្មវិធីឲ្យបានកាន់តែច្រើនផ្ដល់នៅទស្សនវិជ្ជាជួយដល់បងប្អូនបាទក៏ដូចជាបានបង្ហាញនៅការពិតទាំងប៉ុន្មានដែលបងប្អូនចង់ដឹងតាមរយៈការផ្សព្វផ្សាយនៅរឿងរ៉ាវទាំងអស់នេះបាទអញ្ចឹងអូឥឡូវនិយាយរឿងនេះមួយទៀតណានិយាយរឿងបដាល់បានផ្ទះបាទលើកទី1ឲ្យក្នុងឆាកជីវិតនេះខ្ញុំបងជួបឆៃសារ៉ានឹងចង់និយាយថាតើបើសិនគាត់បានស្ទះខ្សែក្រវ៉ាត់ឧទាហរណ៍តើគាត់យកផ្ទះឬក៏យកលុយបាទបាទសូមបញ្ជាក់ថាក្រុមហ៊ុន ISI ដែលបង្កើតកម្មវិធីបដាល់គឺគាត់មានលក្ខខណ្ឌលេខ1លេខ2លេខ3លេខ4គឺទទួលទឹកប្រាក់ទៅតាមចំណាត់ថ្នាក់នីមួយនីមួយតែសម្រាប់លេខ1និងលេខ2មាន2ប្រភេទលេខ1និងលេខ2បើសិនជាលេខ1និងលេខ2បរទេសគេវាយគ្នាអញ្ចឹងបរទេសគាត់យកលុយចោះបើលេខ1និងលេខ2ខ្មែរវាយគ្នាជួបគ្នាវាក់បាយព្រាត់លុយហើយនឹងផ្ទះលេខ1បានលុយឬក៏ចង់បានផ្ទះបើបានលុយបានលុយជាង20លានបើចង់បានផ្ទះបានផ្ទះមួយខ្នងប្រវែង6ម៉ែត្រគុណនឹង9ម៉ែត្រនេះមកតាមក្រមការងារក្រុមហ៊ុន ISI ប្រាប់អញ្ចឹងបើគាត់មានដីបាទមានដីបាទគឺក្រុមហ៊ុនសង់ផ្ទះសង់ផ្ទះឲ្យបាទតែបើអត់មានដីទេគាត់អត់សង់ទេគឺយកលុយចោះបាទនេះជារឿងលេខ1លេខ2ដូចគ្នាដែរបាទខ្ញុំធ្លាប់និយាយក្នុងតែ Facebook page របស់ខ្ញុំថាលេខ1បានតែលេខ2ក៏បានដែរបើខ្មែរបានលេខ2ខ្មែរមួយណាក៏ដោយយកលុយឬក៏យកផ្ទះបាទបើមានដីសង់ផ្ទះឲ្យបើចង់យកផ្ទះតែបើមានដីហើយមិនចង់ធ្វើផ្ទះទេគឺបានលុយនេះរឿងខ្មែរបាទអញ្ចឹងបានន័យថាអតិភិបខ្មែរលេខ1លេខ2អញ្ចឹងគឺដឹងបានណាមិនថាខ្មែរប៉ះខ្មែរនៅវេបដាច់ព្រាត់ឬក៏វេបដាច់ព្រាត់នឹងខ្មែរប៉ះបរទេសទេបរទេសនឹងបានលុយឲ្យខ្មែរបើបានលេខ1គឺមានជំរើសបានលេខ2ក៏ដូចតែមានជំរើសដែរនេះគឺជាអ្វីដែលប្លែកនៅក្នុងពិភពប្រដាល់គឺជាការផ្ដល់នៅផលប្រយោជន៍ដ៏ធំក្នុងការចូលរួមលើកស្ទួយវិស័យគុនខ្មែរក៏ដូចជាលើកកម្លាំងចិត្តដល់កីឡាករនៅក្នុងការប្រកួតដណ្ដើមជើងឯកផងដែរបាទឆៃសារ៉ាគាត់សួរដែរគាត់ថាបាទគាត់មានដីនៅបាត់ដំបងចាំគាត់បានលេខ1លេខ2តើក្រុមហ៊ុនអាចទៅសង់នៅបាត់ដំបងបានអត់តាណាក៏ដោយបាទខ្ញុំធ្លាប់សួរ ISI ដែរតាណាក៏ដោយឲ្យតែថានៅស្រុកខ្មែរបាទគាត់មកស្រង់ចេះសង់ចេញក្រៅប្រទេសបាទអញ្ចឹងគឺអរគុណមែនទែនខ្ញុំអរគុណបាទក្នុងនាមជាអ្នករៀបចំកម្មវិធីម្នាក់នៅក្នុងក្រុមហ៊ុន CBS ពិតជាអរគុណចំពោះការលើកទឹកចិត្តដល់សម្បើមបាទពីក្រុមហ៊ុន ISI Steel នៅក្នុងការប្រកួតនេះហើយខ្ញុំក៏សង្ឃឹមថាការប្រកួតវាប្រាច់ព្រាត់បើខ្មែរប៉ះខ្មែរគឺខ្មែរអាចមានឱកាសបានផ្ទះម្នាក់មួយខ្នងក្នុងករណីបើគាត់យកផ្ទះបាទមើលមានបងប្អូនគាត់និយាយអីទៀតបាទHerzinsin ប្រកួតថ្ងៃណាបាទចង់និយាយពីប្រកួតអីបើនិយាយពីប្រកួត ISI ស្អែកគេចាប់ផ្ដើមហើយបាទផលសគុណក៏និយាយថាខ្ញុំចង់ឲ្យបងខាង CNC នោះគូកងធឿនធារាជួបកម្លៃភេទម្ដងដូចខ្ញុំនិយាយអញ្ចឹងបាទអាស្រ័យទៅលើកីឡាករគាត់ទំនេរគ្រូគាត់ឲ្យឬក៏អត់
ហើយកីឡាករកំឡៃផេតគាត់ទំនេរគាត់មកបានឬក៏អត់ហើយថ្លៃខ្លួនបែបម៉េចបាទបាទវាពាក់ព័ន្ធនឹងរឿងយ៉ាងច្រើនដែរអូខេលីហួថេនិយាយថា please compare Manchester United អានិយាយពីរឿង Man U Man U ប្រកួតជាមួយអីគេទេខ្ញុំភ្លេចហើយមិញជាមួយនឹង Huddersfield Town Huddersfield ហ៎បាទអឺខ្ញុំថា Man U មានភាពច្រើនបាទខ្ញុំថា Man U មានភាពច្រើនព្រោះនៅក្នុងដីគាត់ផងហើយណាមួយគាត់ទំឈឺចាប់ពីការប្រកួតជាមួយ Spurs ផងបាទគាត់ទំឈឺចាប់ផងអញ្ចឹងកំហុសទាំងប៉ុន្មានហ្នឹងគឺលោកគ្រូបង្វឹកកិត្តិយសគាត់និយាយថាគាត់ទទួលខុសត្រូវក៏ប៉ុន្តែអ្វីដែលទទួលខុសត្រូវហ្នឹងមិនមែនបានន័យថាកីឡាករទាំងអស់ត្រូវតែខឹងគាត់ទេអត់ទេវាជាការសហការគ្នាជារួមបាទបន្តទៅទៀតសូមនិយាយអំពីរឿង FIFA World Cup បន្តិចណាហេងលៀបអុចអូខេ FIFA World Cup នឹងចាប់ផ្ដើមពីថ្ងៃទី14ខែមិថុនាដល់ថ្ងៃទី15ខែកក្កដាឆ្នាំ2018បាទទាំង My TV ទាំង CTN និង CNC នឹងធ្វើការផ្សាយបន្តផ្ទាល់ពេញការប្រកួតមួយខែនេះគឺទាត់64ប្រកួតបាទបាទបងប្អូនអាចមើលបានទាំង64ប្រកួតអត់ដល់អត់មានចន្លោះគូណាទេអត់មានចន្លោះគូណាទេបើមកពេលនេះគេទាត់3គូឡាយ3ប៉ុស្តិ៍គូផ្សេងគ្នាហ្នឹងបាទអញ្ចឹងគឺនេះគឺជាការផ្ដល់ជូនដល់បងប្អូនណាហើយមានការចូលរួមទស្សទាយផ្សេងៗផងបាទនឹងផ្ដល់ឱកាសឲ្យបងប្អូនបានទៅលេងនៅប្រទេសរុស្ស៊ីមើលមកប្រកួតដំបូងទៀតបាទអរគុណអញ្ចឹងបន្តទៀតគឺម៉ារ៉ាតុនសប្តាហ៍នេះបាទនិយាយហើយបាទគ្រីតិតម៉ារ៉ាតុងគឺឡុងសំណាងប៉ះជាមួយនឹងដែលភីតណយភីតណយរីអែវេងសុភ័ក្រប៉ះជាមួយនឹងម៉ៃសុទ្ធបាទអ្នកណាឈ្នះគឺចាំមើលយប់ហ្នឹងណាលៀបអុចបាទបន្តមកទៀតគឺធឿនសុជាតិថាថាម៉េចអើបងនិយាយព្រោះណាស់បាទអេអរគុណណាបងជាតិហើយបងជាតិហើយបងឋានបាទនេះគឺរឿងរ៉ាវដែលខ្ញុំបានជម្រាបជូនពីអ្នកលោកម៉ៃសុជាតិមកហូហែច្រើនហើយបាទអរគុណថ្ងៃនេះលោកម៉ៃសុជាតិជាដៃគូខ្ញុំហើយអាទិត្យក្រោយនឹងមានពិធីកកីឡានៅក្នុងក្រុមហ៊ុន CBS ហ្នឹងគឺរតេគ្នាបាទមានពេលខ្លះមានពិធីការនីពេលខ្លះពិធីកនឹងចែករំលែកនៅការពិភាក្សាជូនបងប្អូនបាទឆ្លើយឆ្លងជាមួយបងប្អូនតាមរយៈ comment និងផ្ដល់ជូននូវព័ត៌មានពិសាផ្សេងៗប៉ុន្តែក្នុងពេលដែលអធិបាយទាំងនេះក៏សូមអធិស្ឋានផងបាទខ្វះខាតលើសលោះក៏សូមអភ័យទោសហើយអានេះលើសមែនហើយគឺលើសម៉ោងបាទលើសម៉ោងបន្តិចក៏ប៉ុន្តែលើសក៏អត់បញ្ហាដែរព្រោះ live តាម page Facebook អញ្ចឹងទៅក៏មិនអីទេបាទសង្ឃឹមថាបងប្អូនសូមតែប៉ុណ្ណេះ like page my tv ហើយចុច see first តើកណា see first លោកបងប្អូននឹងបានដឹងនៅរាល់អ្វីដែលថ្មីមិនថាកីឡាមិនថាចម្រៀង concert មិនថារឿងទេ see firstនឹងបានដឹងនៅរឿងរ៉ាវថ្មីថ្មីទាំងនោះហើយកុំភ្លេចណា share ទាំងអស់គ្នាដើម្បីឲ្យគេបានឃើញអំពីកម្មវិធីដ៏សម្បូរបែបរបស់ស្ថានីយ៍ទូរទស្សន៍ My TV មិនថាលើកញ្ចក់ទូរទស្សន៍ឬក៏នៅលើទំព័រ Facebook Page ទេអរគុណជាថ្មីម្ដងទៀតចំពោះការតាមដានរបស់លោកអ្នកខ្ញុំបាទស៊ីធូណាថាននិងលោកម៉ៃសជាតិរួមជាមួយនឹងក្រុមការងារ Facebook ទូរទស្សន៍ My TV សូមជម្រាបលាបាទ